អ្នកដែលចេះតែត្រូវមុនអាគមគ្របដណ្ដប់ចិត្តបានហ្នឹងមកអំពីចេះតែមានសេចក្តីវង្វេងដល់ប៉ុណ្ណេះទាំងសំបីតែរឿងយើងឆាន់យើងហាន់បើពិចារណាល្អិតល្អន់មានសតិស្មារតីទោះបីជាគេដាក់ស្នេហ៍តាមហ្នឹងពុទ្ធជនក៏ដោយក៏ដាក់អត់ត្រូវដែរព្រោះស្នេហ៍ហ្នឹងវាកើតឡើងពីអកុសលចិត្តហើយវាជាធัวថោកទៀតហើយធัวថោកទៀតវាមិនទៅអាចចូលទៅដល់បុគ្គលខ្ពង់ខ្ពស់បានអត់បានទេនឹងក៏ប៉ុន្តែបើគេអាចបៀតបៀនដោយកាយបៀតបៀនដោយអីបានប៉ុន្តែពាក្យថាមន្តអាគមនេះមិនអាចបង្វិលចិត្តលោកបានទេមិនទៅចំពោះថាមន្តអាគមប៉ុណ្ណឹងទេតែសំបីទៅថាមេឃបាក់សង្កត់ភ្នំរលាយឬក៏សមុទ្រហួតហែងឬក៏ត្រូវគម្រាមកាត់ជើងកាត់ដៃលោកឲ្យលោកភ្លេចគុណបរតនៈត្រៃនោះអត់បានសុខចិត្តបាត់លៀបសការៈកុំឲ្យតែបាត់សទ្ធាកុំឲ្យតែខ្ញុំឆ្កួងជាមួយបរតនៈត្រៃគេណាយើងពិចារណាតាមនឹងមើលតើស្អីមួយដែលអាចបង្ខំឲ្យលោកវង្វេងភ្លេចភ្លាំងអំពីបរតនៈត្រៃបានមិនអាចត្រឹមកិត្តិយសគេឈ្មោះនឹងដាច់សិលបានទេមិនអាចព្រោះតែញាតដាច់សិលបានទេមិនអាចព្រោះតែទ្រពដាច់សិលបានទេមិនអាចព្រោះតែការពីអវយវៈនឹងធ្វើឲ្យលោកដាច់សិលបានទេមិនអាចព្រោះតែជីវិតនឹងធ្វើឲ្យលោកដាច់សិលបានទេគឺថាជីវិតរបស់លោកនឹងឧទ្ទិសដល់ចំពោះប្រាថ្នាត្រៃនេះច្បាស់លាស់ណាស់គឺគ្មានអ្វីឡើយដែលឲ្យលោកងាកចេញអំពីប្រាថ្នាត្រៃទោះបីមានសេចក្តីប្រមាថបន្តិចបន្តួចបន្តិចបន្តួចមិនដល់ថ្នាក់ដាច់សិលឬក៏វង្វេងវង្វាន់ឈួតលីលានោះទេនឹងអញ្ចឹងរឿងមន្តអាគមនឹងវាមានធម្មតាអញ្ចឹងប៉ុន្តែថាប្រាប់ទៅអ្នកមន្តអាគមផងរឿងស្នេហ៍រឿងស្នូកនឹងពូជនៃការឈួតវង្វេងណាបងកាធិតណាណាទៅឈួតឡប់ពីព្រោះអីឧទាហរណ៍ថាគេអត់ស្រឡាញ់យើងទេតែយើងទៅដាក់ឲ្យគេស្រឡាញ់យើងអាហ្នឹងធ្វើឲ្យគេខុសប្រក្រតីធ្វើឲ្យគេខុសធម្មតាហើយនឹងឲ្យសង្ឃឹមទៅជាតិក្រោយឈួតហើយនៅទេបានធ្វើឈួតនឹងគ្រាន់នឹងទៅនរោទៀតដឹងមិនហ្នឹងស្នេហ៍ស្នូកហ្នឹងមនុស្សមិនចម្រើនទេមើលគ្រូស្នេហ៍មិនសូវចេះមានបានអីរស់នៅដោយស្រួលអីទេមានគំនុំគុំគួនច្រើនគឺប្រើអំពើអាក្រក់ហ្នឹងគេតបស្នងមកវិញមកមិនសូវបានសុខទេវាអត់មានជាការផ្ដាល់សេចក្តីសុខដល់គេទេគេអត់ស្រឡាញ់យើងយើងត្រូវដឹងថាយើងខ្វះបុណ្យចឹងទៅគំទរគ្រូស្នេហ៍គ្រូស្នូកអីនោះអើយតាយាយៗនឹងរួតតែគ្រូស្នេហ៍ដែរនឹងគាត់ពេលប្តីគាត់ទៅមាននេះនោះរួតតែគេដាក់កំដាក់គេគាត់ថាគាត់ដាក់ប្តីគាត់ទៅណាអឺញ៉ែយកមកអ្នកខ្លះហ្នឹងមុនមកជួបអាត្មាទៅរួគ្រូស្នេហ៍ដាក់ប្តីអាយុ56ហើយហ្នឹងប្តីជួនកាលគ្រូនោះដាក់ដុតក្រដាស់យន់ក្រដាស់អីនឹងដាក់ក្នុងដាំទឹកដាំអីឲ្យផឹករហូតដល់អ្នកខ្លះនឹងប្រាប់បង្កប់ឲ្យយកខោស្លីបយកទៅដាក់លើក្បាលប្តីអាក្រក់អាក្រៃមែនតើលោកខ្លះនោះដើម្បីប្រយោជន៍អីមិនព្រមបញ្យលធัวមិនព្រមបញ្យលវិធីរស់នៅខ្លះនឹងប្តីឡើងអាយុ56ហើយគៀមលែងចង់ដាច់ហើយនៅទៅដាក់ស្នែប្តីទៀតនោះធัวរអាងប់ស្អែកស្អែកឲ្យយកមកទៅស្អីទៀតប្រើមិនតាន់អស់ចិត្តទេអីប៉ុណ្ណឹងហើយនោះអាត្មាមិនតាន់ដែរប្រើបន្តិចផងនោះខ្វល់ហើយបានប្រើយូរយ៉ាងហើយនៅតែទៅរកដាក់ស្នេហ៍ទៀតចេះខ្មាស់គេប៉ុន្តែថាចរិតខ្លួនឯងជួនកាលមិនកែមិនធ្វើឲ្យល្អទៅរកដាក់ស្នេហ៍ទេស្នេហ៍វាមិនជាស្និទ្ធទេចឹងមិនមានរឿងមួយរឿងមែនតើគាត់ព
ប្រពន្ធឲ្យទៅទាលុយគេបញ្ជីស្នាមអីត្រីពហុអីហ្នឹងវាច្រើន4 10លានក៏ទាមកបានតែ2 3លានអីចឹងទៅបាត់កន្លះខែយោអ្នកចម្ពាក់ហ្នឹងគ្នារលុយសងបានលោកក៏ទាបានតែប៉ុណ្ណឹងដល់ដល់ផ្ទះយកលុយបកលឲ្យប្រពន្ធប្រពន្ធថាឲ្យខ្លាំងខ្លាំងតាកចាស់ទៅអស់អបកន្លះខែហើយអូលុយបានប៉ុណ្ណឹងហើយរស់ស៊ីស្អីអញ្ចឹងគាត់ថាឲ្យខ្លាំងគាត់និយាយសម្ដីវាមិនល្អតាំងគាត់ធុញគាត់គាត់ចុះមកចុះមកជួបកូនគាត់កូនប្រុសគាត់នៅមុខផ្ទះគាត់និយាយមួយកូនគាត់កូនគាត់សួរប៉ាហ្មិចអីឬញ៉ៃញ៉ៃអីទេណាម៉ាក់ឯងយ៉ាប់យ៉ាប់ហ្មងអញឲ្យលុយទាំងលាននៅតែមិនត្រូវបើស្រីខាងក្រៅវិញឲ្យតែ10000អញបាច់តាមចិត្តគេច្បាច់គូឲ្យអញទៀតវាមិនដាល់ថាអីអញមិនម៉ាត់ហើយក៏គាត់ដើរហួសទៅហ្នឹងពាក្យគាត់ហ្នឹងគឺណាអាហ្នឹងគួរយកមករៀនដែរគាត់ប្រគល់ឲ្យលុយទាំងលានស្ដីជេរឲ្យគាត់វាមិនកើតដល់គាត់លើកថាស្រីស្រីខាងក្រៅគាត់ឲ្យតែ10000 20000គាត់ធ្វើម៉េចក៏បានវាហៅសបងវាគក់ច្បាច់ផងអីផងធ្វើអីក៏បានស្រួលតែចឹងទៅគាត់ដើរហួសទៅនិយាយហ្នឹងគាត់ចុះមកតែចុះមកជួបកូនកូនហ្នឹងសួរម៉េចម៉ាក់ហ៎ហើយកុំកាត់តាមប៉ាឯងទៅបាត់រອບខែគ្មានបានកាយលុយកាក់ទៅពាក់កកកទាគេបានបន្តិចមួយហើយកុំកាត់តាមប៉ាឯងបានកូនគេថាម៉ាក់ឯងកុំព្រួយខ្ញុំមិនឲ្យប្រពន្ធខ្ញុំកាត់តាមម៉ាក់ឯងអានឹងមានន័យថាម៉េចខ្ញុំស្ដាប់យល់ហ្នឹងអានេះរឿងមិនក្នុងកូពីទេរឿងយើងវិភាគប្តីប្រាប់ថាប្រពន្ធនឹងវាយាប់ឲ្យលុយទាំងលាននៅតែខុសសេក្រៅឲ្យតែ10000គឺគក់ច្បាច់ឲ្យគាត់ទៀតអ្នឹងបានថាយើងកែចរិតវិញមកកុំញ៉ែតញ៉ែតពេកយើងធ្វើអីឲ្យល្អល្អទៅតែបើគេមិនព្រមល្អយើងធ្វើល្អយកខ្លួនយើងទៅទៅដាក់ស្នេហ៍ស្នូកអីទៀតអីសួរថាដាក់ស្នេហ៍ប្តីខ្លួនឯងបាបទេបាបហើយយើងវាមានបាបពីមុនណាបើគេមិនស្មោះជាមួយយើងហើយយើងទៅបន្ថែមបាបថ្មីធ្វើឲ្យគេងវែងទៀតព្រឹតតែបាបហើយហ្នឹងហ្នឹងហើយបន្ថែមប្តីវាមិនកើតទេរត់ធូររត់អាទៅរត់ទៅធូរអាបានណាកុំទៅរលោកគូថ្នាក់លោកទៀតហ្នឹងអាអាត្មាហ្នឹងមានប្តីគេប្រចាំ2 3នាក់រហើយបានជាមិនចេះតែហ៊ានមិនហ៊ានស្និទ្ធស្នាលជាមួយហ្នឹងណាសរុបមកយាយថាអាត្មាឆ្មើងហ្នឹងវាសំទៅនឹងឯងវាខ្លាចដែររឿងអីមិនសូវខ្លាចតែប៉ុន្តែរឿងបច្ច័យប្រចាំហ្នឹងគ្រោះថ្នាក់ធំហ្នឹងចឹងហ្នឹងប៉ុណ្្នឹងផងនៅតែគេម៉ៃមានអ្នកខ្លះហ្នឹងគាត់មកស្ដាប់ធួញឹកញឹកគាត់ដើរប្រាប់គេត្អូញគេថាប្រពន្ធគាត់ជាប់ស្នេហ៍លោកគ្រូសានសុជាបារហើយនឹងស្នេហ៍រឿងអីមិនចេះដាក់ទេជួនកាលយាយខ្លះប្រពន្ធគេខ្លះនោះមកស្ដាប់ធួយូរទៅប្តីធ្វើអាក្រក់ខ្លាំងពេកមាត់ខ្លាំងពេកទៅប្តីហ្នឹងខឹងអើអញយំផ្អែមដូចគ្រូឯងនេះហើយសំដែងធួមានណាទៅទេសកំមក់កមើមិនវាត្រូវនិយាយស្រួលចឹងណាយើងបានថាញាតិញោមទៅវិញកុំសរសើរអាត្មាមុខប្តីអីប្រយ័ត្នប្តីថាអាត្មាទៀតមិនស្រួលទេស្ដាប់ធម៌ស្ដាប់ទៅកុំសរសើរអាត្មាមុខប្តីប្រយ័ត្នទេខឹងអាត្មាញាតិញោមពុតបោ
រិស័ទយើងនឹងប្រកបកិច្ចការងារដែលប្រសិទ្ធតោណាក៏ជាបុណ្យកុសលកណាគោរពប្រតិបត្តិតាមធម៌តាមវិន័យក៏ជាបែបផែននៃការសន្សំបុណ្យកុសលព្រោះកណាបើយើងបានសិក្សាឲ្យច្រើនទៅយើងនឹងឃើញធម្មជាតិបុណ្យហ្នឹងគឺជាអ្វីណាតែបើសិនជាយើងអត់បានសិក្សាទេយើងយល់តែម្ខាងអញ្ចឹងទៅថាធ្វើបុណ្យវាទាល់តែធ្វើទានរហូតដល់យើងមានពាក្យថាធ្វើបុណ្យធ្វើទានបើធ្វើបុណ្យអត់មានទានធ្វើអត់កើតហ្នឹងយើងចេះតែថាខ្លួនឯងអញ្ចឹងទៅណាធ្វើបុណ្យសុំទានអញ្ចឹងទៅប៉ុន្តែតាមពិតនោះបុណ្យតែយើងក៏បីសិក្សាហើយបំពេញនៅក្នុងជីវិតបច្ចុប្បន្នហ្នឹងសរុបមកវាមាន3សង្ខេបមានទានសិលភាវនាឯចែក3ហ្នឹងឲ្យពិសានបន្តិចទៅមាន10ណាមានទានសិលភាវនាវិជ្ជាវចៈអបិជ្ជាយណៈណាបតិទានបតានុបោធនាធម្មទេសនាធម្មសវនៈទិដ្ឋជុកម្មចែកឲ្យច្រើនទៅទៀតទៅតាមមហាកុសល8ណា10គុណនឹង8 80ចែកតាមអារម្មណ៍6ទៀតទៅ80គុណនឹង6ទៅច្រើនទៅច្រើនទៅចែកតាមកាលតាមអីទៀតណាដូច្នេះបុណ្យកុសលនឹងវាមានរឿងច្រើនណាស់ដែលត្រូវធ្វើណាប៉ុន្តែសរុបបុណ្យកុសលនឹងគឺការសន្សំសេចក្តីល្អនឹងឲ្យធ្លាក់ចុះមកនៅក្នុងសន្តានចិត្តណាអ្វីក៏ដោយតេតិននឹងវិធីឬក៏អារម្មណ៍យ៉ាងណាផ្សេងគ្នាដោយអារម្មណ៍ផ្សេងគ្នាដោយកម្មវិធីអីយ៉ាងណាទីបំផុតនោះគឺការសន្សំនៅសេចក្តីល្អឲ្យធ្លាក់ចុះមកនៅក្នុងសន្តានចិត្តឲ្យទៅជាឧបនិស្ស័យណាតែព្រះអង្គសម្ដែងបញ្ញញ្ញជេបរិសោកជារានោះបុគ្គលក៏បីធ្វើបុណ្យឲ្យរឿយរឿយព្រោះការសន្សំបុណ្យនឹងវានាំមកនៅសេចក្តីសុខណាដូច្នេះសរុបមកគឺតម្ដៅដល់បុណ្យហ្នឹងគឺជាធម្មជាតិដែលល្អឲ្យវាធ្លាក់ចុះមកនៅក្នុងសន្តានចិត្តហ្នឹងណាហ្នឹងនិយាយដោយខ្លីបុណ្យហ្នឹងគឺត្រង់ដែលជំរះចិត្តហ្នឹងឲ្យល្អហ្នឹងឯងទៅណាហើយចំពោះភិក្ខុសង្ឃវិញដើម្បីសន្សំសេចក្តីល្អហ្នឹងឲ្យវាពិតប្រាកដមិនមានសេចក្តីសង្ស័យហើយវាមានក្បួនខ្នាតត្រឹមត្រូវទៅព្រះដំណើរព្រះអង្គទ្រង់ត្រាស់បញ្ញត្តិវិន័យណាក្នុងវិន័យ3ដកហ្នឹងក៏មានសម្ដែងច្រើនរឿងបញ្ញត្តិសិក្ខាបទហ្នឹងក្នុងបសុតខ្លះក៏ព្រះអង្គទ្រង់សម្ដែងអំពីប្រយោជន៍នៃការបញ្ញត្តិវិន័យដែរណាដូចជាព្រះអង្គសម្ដែងជាមួយនឹងព្រះឧបលីអំពីប្រយោជន៍វិន័យណាប្រយោជន៍វិន័យកាលណាសិក្សាព្រះវិន័យជ្រាបមានដល់ទៅ10ណាទី1គឺសង្ខៈសុទ្ធតាយៈណាគឺដើម្បីសេចក្តីល្អនៃសង្ឃចរិយាមេរយាទយ៉ាងណាយ៉ាងណាល្អទៅបានគឺដោយអាស្រ័យព្រះវិន័យនឹងឯងគឺជារបងសម្រាប់ការពៀននៅពីយន្តរាយផ្សេងផ្សេងណាដូចជាផ្កាដែលជ្រុះរយរាយមកអំពីដើមឈើផ្កាមលិផ្
ការអីហ្នឹងវាមិនទាន់បានទៅជាបែបផែនល្អទេវាទួលតែដោតក្រងទៅរៀបទៅបានទៅជាមានទ្រង់ទ្រីល្អដូចការឈូកហ្នឹងចឹងណាបើញាតិញោមអត់បានយកមករៀបអញ្ចឹងទេស្អាតអញ្ចឹងទេស្អាតអញ្ចឹងទេអត់ទេណាណាដូចជាក្រេអាសនៈវៃវៃហ្នឹងវាស្អាតទៅបានអាស្រ័យលើការតាក់តៃរៀបចំទៅដូច្នេះព្រះសង្ឃមានចរិយាមេរិយាតល្អទៅបានហ្នឹងគឺដោយអាស្រ័យព្រះវិន័យទៅណាជារបងធំនឹងទៅព្រះសធម្មព្រះវិន័យហ្នឹងឯងជារបងការពារមានពាក្យបុរាណយើងប្រៀបធៀបច្រើនណាពាក្យរតនាព្រំហ្នឹងមានពោលថាម៉េចព្រះវិន័យជារៀងធំមែនណារៀងធំរៀងអីរៀងស្គរណាលោកប្រៀបធៀបទៅព្រះសធម្មហ្នឹងរៀងធំដែលឃើញស្គរធំដែរណាញាតិញោមដែរឃើញស្គរធំណាហ្នឹងឯងគឺរៀងឈើធំហ្នឹងអាហ្នឹងគឺប្រៀបទៅនឹងវិន័យហើយព្រះអភិធម្មដូចជាស្បែកដាស់ស្បែកដាស់សម្រាប់បិទមុខស្គរណាណាហ្នឹងអាហ្នឹងព្រះអភិធម្មសម្រាប់ទូកនោះណាហើយព្រះសូត្រដូចជាខ្សែរុំតាក់ពីស្បែកហ្នឹងទៅភ្ជាប់ជាមួយនឹងទូលស្គរហ្នឹងណាដូច្នេះព្រះវិន័យហ្នឹងសំខាន់ត្រង់ថាអាចថែរក្សាព្រះសាសនានឹងបានព្រះសូត្រព្រះអភិធម្មវិន័យអន្តរធានទៅនៅមានព្រះវិន័យក៏ទ្រង់ទ្រាយនៅដែរដូចស្គរអញ្ចឹងពេលណាដែលខ្សែរុំស្បែកដាច់អស់គេឃើញក៏ស្គាល់ថាអើនឹងស្គរតែបើសិនជាខ្ទេចខ្ទីអាតួរៀងធំវានៅតែស្បែកវានៅតែខ្សែរុំមើលមិនសូវស្គាល់ទេណាមើលមិនសូវស្គាល់ទេនៅតែខ្សែឬក៏នៅតែស្បែកយើងមិនអាចសូវស្គាល់ថាណារបស់របស់នឹងគឺសម្រាប់បិទស្គរឬក៏សម្រាប់បិទអីផ្សេងក៏បានក្រៅពីស្គរក៏គេយកទៅបិទបានដែរខ្សែនឹងក្រៅពីស្គរក៏គេយកទៅចងបានដែរដូចជានៅក្នុងព្រះសាសនាយើងអញ្ចឹងព្រះវិន័យការណែគោរពតាមព្រះវិន័យគឺខុសពីសាសនាក្នុងលោកដូចជាការឃើញព្រះសង្ឃមែនទេព្រះសង្ឃដែលត្រួតត្រងនៅសម្ពុតកាសាយៈកោសៈមានការសង្រួមអិនត្រីក្រំតែឃើញគឺស្គាល់ថាជាអ្នកគោរពព្រះពុទ្ធសាសនាណាហើយបើសិនជាព្រះសង្ឃអត់មានស្លៀកស្បង់ប្រដាប់ជីវរទេក្រំតែតាំងចិត្តថាជាសង្ឃគេឃើញភ្លាមស្គាល់ទេស្គាល់ថាអ្នកបុរសទេណាញាតិញោមស្គាល់ទេអត់ទេណាបើទុកសក់ទុកអីមានធัวក្នុងចិត្តមែនណារក្សាចិត្តអំណត់អត់ធន់មានមេត្តាប៉ុន្តែគេលេចមើលឃើញភ្លាមគេមិនបានស្គាល់ថាអ្នកកាន់ពុទ្ធសាសនាទេអត់បានស្គាល់ទេរបៀបដូចជាខ្ញុំកណ្ដាអាត្មាភាពលើកឡើងថាបើគេឃើញក្រំតែឃើញខ្សែណាខ្សែសម្រាប់រុំជាប់ទៅស្គរហ្នឹងក្រំគេលេចឃើញអញ្ចឹងអត់មានឃើញទួលស្គរគេមិនតន់អាចថានេះខ្សែហ្នឹងសម្រាប់រុំស្គរអត់ស្គាល់អញ្ចឹងបានទេណាហើយដល់ទៅព្រះវិន័យដែលឲ្យមានជារបៀបរៀបជារបបតាំងពីការស្លៀកពាក់តាំងពីចរិយាការប្រព្រឹត្តនឹង
គ្រាន់តែកលេចឃើញទៅគឺវាខុសពីអ្នកបរិភោគកាមគុណទៅអ្នកបព្វជិតអ្នកបួសហ្នឹងគ្រាន់តែឃើញចរិយាមារយាទនិងការស្លៀកតដប់ប្រព្រឹត្តតាមវត្តបប្រតិបត្តិផ្សេងផ្សេងទៅក៏ឃើញជារៀងរើមកតែហ្មងដូចជារៀងស្គូអញ្ចឹងណាណានឹងបើសិនជាវិនិច្ឆ័យវិន័យនៅព្រះវិន័យចេញហើយមិនអាចស្គាល់បានទេហើយក៏មិនសូវអាចដើម្បីញ៉ាំងគេឲ្យជ្រះថ្លាដោយប្រការណាបានទេរបៀបដូចជាគណៈនិកាយផ្សេងៗខ្លះដែលបែកពីពុទ្ធសាសនាទៅនឹងលុបបំបត្តិធម៌វិន័យចោលហើយក៏គេប្រតិបត្តិតែត្រឹមការចម្រើនចិត្តអីបន្តិចបន្តួចអញ្ចឹងទៅតាមដែលខ្ញុំគិតអាចធ្លាប់ឮធ្លាប់ស្ដាប់មកហ្នឹងយូរយូរទៅគេសួរថាកាន់សាសនាអីហ្នឹងមិនដឹងប្រាប់គេផងចេះយោធោសមថកម្មដ្ឋានអីអីយកទៅចម្រើនប៉ុន្តែគេសុំសួរថាអ្នកឯងកាន់សាសនាអីអត់ប្រាប់គេណាប្រាប់ពីណាបើខ្លួនឯងវាតាត់វិន័យចោលអស់ទៅហើយណាប្រាប់វាអត់កើតបើធោះវិន័យរបស់ព្រះអង្គវាមិនមែនធ្វើតែអញ្ចឹងណាហើយក៏មិនដឹងកលកំណត់អ្នកនិយាយនឹងនិយាយយ៉ាងម៉េចទៅទេប៉ុន្តែថាទ្រង់ទ្រីនឹងមើលទៅវាអត់ស្គាល់ថាជាលក្ខណៈសាសនារបស់ព្រះអង្គណាជារបៀបបន្តិចបន្តួចជាអ្នកបួសអីចឹងទៅប៉ុន្តែថាវាអត់តាមក្រឹតតាមវិន័យនឹងច្បាស់លាស់ណាដូច្នេះព្រះវិន័យនឹងមានសភាពធ្វើឲ្យសត្វលោកនឹងល្អផ្លូវកាយផ្លូវវាចាទៅណាទៅជារបៀបគួរឲ្យជាទីជ្រះថ្លាណាយើងមើលលោកបួសមិនចាំបាច់លាបក្រែមថែមម្សៅគឺបោមាត់ខ្មៅដើរក៏ហមអីនោះមិនបាច់ណាប៉ុន្តែនៅតែល្អល្អទេមើលលោកទៅល្អទេណាប៉ុន្តែបើសិនជាលោកអត់គោរពតាមវិន័យលោកទុកសក់ disco ឲ្យស្លៀកសពតបាំងសកលអញ្ចឹងប៉ុន្តែទុកសក់ disco ល្អទេអត់ទេណាគាត់ទៅដាក់អញ្ចឹងមកកោតងោស្អាតតែហ្មងណាហ្នឹងហ្នឹងហើយយើងគិតមើលញាតិញោមស្រីស្រីអីដែលស្រឡាញ់សក់ណាស់ណាហើយស្រាប់តែមើលមកលោកលោកកោចោលអស់មិនខ្វល់ដូចយើងបងណាបួសវាមិនជាលំបាកហើយក៏មិនជាស្រួលប្រហែលទេណាបើស្រួលនោះគេបួសគ្រប់គ្នាហើយណាប្រយោជន៍ទី2ហ្នឹងគឺដើម្បីនៅសប្បាយនៃសង្ឃព្រះវិន័យសង្ខផាសុតាយៈណាដើម្បីសេចក្តីនៅសប្បាយនៃសង្ឃហ្នឹងអតកថាសមន្តបាសាទិកាលោកពន្យល់ថាគឺនៅសប្បាយរួមគ្នាបានដោយជាអ្នកមានសិលដូចគ្នាណាឲ្យកើតមានជាសារានិយធូដែលជាសីលសាមញ្ញតាមិនមានការរុគិះប្រព្រឹត្តអ្វីអ្វីនឹងមានការព្រមព្រៀងគ្នាទៅក៏មានសេចក្តីសប្បាយក្នុងការជួបជុំគ្នាណាសប្បាយនេះវាមិនមែនសប្បាយក្នុងពួកកណៈសប្បាយក្នុងលក្ខណៈភ្លើកភ្លើនអីទេគឺសប្បាយក្នុងការប្រព្រឹត្តធម៌ដូចគ្នាហើយកើតមានទិដ្ឋិសាមញ្ញតាទិដ្ឋិនឹងក៏ត្រូវគ្នាណាឲ្យមានសាធារណៈភូកីបរិភោគនឹងចែកគ្នាដោយសេចក្តីស្មោះស្មើជាហេតុឲ្យមានសាមគ្គីធម៌ណានឹងដោយសារមានព្រះវិន័យ
ណែប៉ុន្តែបើសិនជាអត់មានការព្រមព្រៀងគ្នាវាមកពីអីមកពីការមិនបានគោរពតាមធម៌តាមវិន័យហ្នឹងឯងហើយក៏ជាកបញ្ហាលំបាកផងដែរសម្រាប់អ្នកដែលគោរពតាមធម៌វិន័យហើយនឹងអ្នកដែលមិនចូលចិត្តសិក្សាធម៌វិន័យទាំងប៉ុន្តែបើសិនជានៅក្នុងនិគមមួយក្នុងក្រុមមួយនឹងមានការសិក្សាដូចគ្នាប្រព្រឹត្តត្រូវគ្នាមានសិលដូចគ្នាទឹកថែត្រូវគ្នាសបាយវាអត់មានមួយចំទាស់អ្នកណាហ៊ូសម័យអ្នកណាដើរលឿនជាងសម័យអីវាអត់មានទៅចំទាស់តោះតែងគ្នាអីអញ្ចឹងណាប៉ុន្តែការដែលមិនបានសិក្សាអប់រំទាំងអស់គ្នាទៅក៏ទៅជាបញ្ហាផ្សេងផ្សេងកើតឡើងមិនព្រមព្រៀងគ្នាក្នុងពួកគណៈចឹងទៅឬក៏ក្រៅពីពួកគណៈនឹងមានការជាប់ប្រកាន់គ្នាទៅវិញទៅមកណាខ្វះអីនឹងសម័យបច្ចុប្បន្ននឹងការសិក្សាតាមធម៌វិន័យនឹងក៏មិនជាតិចដែរទេដែលទទួលការចោទការស្ដីបន្ទោសអំពីអ្នកដែលមិនចូលចិត្តធម៌វិន័យនោះណាប៉ុន្តែសូមឲ្យកណ្ដាគ្រប់ព្រះអង្គនឹងស្មោះត្រង់នឹងខ្លួនឯងថាយើងសិក្សាធម៌វិន័យរបស់ព្រះសម្មាសម្ពុទ្ធក៏មិនមែនដើម្បីយកចិត្តយកថ្លើមនរណាដែររឿងមាត់អ្នកដតីថាអានឹងគេពេញចិត្តយ៉ាងណាក៏គេថាយ៉ាងនោះប៉ុន្តែថាយើងតែយើងបានផ្គាប់ចិត្តព្រះសម្មាសម្ពុទ្ធដែរឬអត់យើងចូលទៅដល់ព្រះសម្មាសម្ពុទ្ធទៅទៅយើងលែងខ្លាចណាស់ណាដូចយើងជាមនុស្សអត់ទីពឹងក្នុងប្រទេសមួយដែលសម្បូរដោយមនុស្សអាក្រក់ដល់តែបានបរាជាគ្រប់គ្រងយើងគឺយើងអត់ខ្លាចណាបានផ្លាកមួយកាន់អញ្ចឹងបានផ្លាកមួយឬក៏ថាផ្លាកពីព្រះរាជាដែលបានឲ្យយើងនឹងថាជាមនុស្សដែលមិនមានគេបៀតបៀនបានឬក៏ផ្លាក់ឲ្យរួចពីសេចក្តីស្លាប់ពីបរិយាជាមកគឺយើងមានទីពឹងឯងមនុស្សមួយនគរមិនគ្រប់គ្រងតែបានបរិយាជាមួយគ្រប់គ្រងយើងគឺយើងសប្បាយចិត្តណាប៉ុន្តែថាបើក្នុងប្រទេសក្នុងនគរហ្នឹងព្រះរាជាស្អប់យើងហើយណាមិនគ្រប់គ្រងយើងហើយមនុស្សមួយនគរឬក៏មនុស្សច្រើនគ្នាស្រឡាញ់យើងក៏យើងរស់នៅមិនបានសេចក្តីសុខដែរទេនេះខ្ញុំកណ្ដាលថាពីក្រំតែចង់ពន្យល់ថាយើងចូលមកក្នុងព្រះសាសនាដូចគ្នាហើយយើងសួររថាអ្នកណាជាម្ចាស់សាសនាគឺព្រះសម្មាសម្ពុទ្ធណាហើយបើយើងបានធ្វើនៅអ្វីដែលព្រះអង្គបានផ្ដែផ្ដាំមកបានចូលទៅដល់នៅព្រះបំណងរបស់ព្រះសម្មាសម្ពុទ្ធហើយតែយើងខ្លាចអ្នកណាទៀតណាតែយើងនៅចាំបាច់ធ្វើផ្គាប់ចិត្តអ្នកណាទៀតបើយើងបានធ្វើផ្គាប់ចិត្តព្រះសម្មាសម្ពុទ្ធហើយណាការយកចិត្តព្រះសម្មាសម្ពុទ្ធហើយមិនជាការអែបអបទេណាគឺយើងធ្វើនៅអ្វីដែលព្រះអង្គចង់បានទៅណាតែវាអស់ខ្លាចហើយមាសត្រូវសំបីស្ដាច់មាសក៏យើងឡែងខ្លាចតែមិនកំបាច់តែមនុស្សមាត់អាក្រក់មនុស្សរអេករអូចមាត់ដាច់អីយើងទៅខ្លាចអីសំបីតែស្ដាច់មាសក៏យើងឡែងខ្លាចតែណែឲ្យតែយើងបានប្រព្រឹត្តតាមប្រជិន្ទស្រីហើយទេព្រោះប្របីដាព្រះពុទ្ធជាម្ចាស់ហ្នឹងគឺព្រះអង្គមិនដែលចាញ់ទេទេចាស់ចាស់និយាយថាចាញ់ជាព្រះឈ្នះជាមេប៉ុន្តែព្រះពុទ្ធអត់ដែលចាញ់ទេណែញាតិញោមដែលសូត្រពីហុងហ្នឹងដែលសូត្រពីហុងហ្នឹងហើយគ្រប់គាថាទាំងអស់
ព្រះអង្គឈ្នះឬក៏ព្រះអង្គចាញ់ព្រះអង្គឈ្នះទាំងខ្លួនព្រះអង្គផងព្រះអង្គឈ្នះទាំងអ្នកដទៃទៀតណាឈ្នះខ្លួនព្រះអង្គគឺព្រះអង្គឈ្នះកិលេសណាកិលេសគ្រប់ប្រការទាំងអស់ព្រះអង្គឈ្នះព្រះអង្គអត់ចាញ់កិលេសចិត្តខឹងចិត្តក្រោធចិត្តវង្វេងជាប់ជំពាក់ក្នុងរឿងអ្វីអ្វីហ្នឹងគឺព្រះអង្គអត់ចាញ់ទៀតទេព្រះអង្គត្រូវកាច់បំបាក់អស់តាំងពីថ្ងៃត្រាស់ដឹងហើយបុគ្គលដទៃក៏ព្រះអង្គអត់ដែរចាញ់ទេណាអត់ដែរចាញ់ហ្នឹងក៏មិនមែនបានន័យថាព្រះអង្គយកអំពើខោរខើទៅឈ្នះដែរណាគឺព្រះអង្គបានធ្វើឲ្យអ្នកខ្លាំងខ្លាំងទាំងអស់នោះជ្រះថ្លាទៅវិញបានតែដូចជាស្ដាច់មីអីហ្នឹងយើងមនុស្សអាក្រក់បច្ចុប្បន្ននេះមានតែអាក្រក់ដូចមីឯណាពេលមិនបានអាក្រក់ប្រហែលស្ដាច់មីទេមិនបានអាក្រក់ប្រហែលប្រទេបតតទេណាបន្តទីបំផុតព្រះអង្គធ្វើឲ្យអ្នកទាំងអស់នោះដឹងខ្លួនទាំងអស់ហ្នឹងអ្នកក្រោយមកបានដឹងខ្លួនអ្នកដែលមិនដឹងខ្លួនធ្លាក់នរកអញ្ចឹងដែរណាតែថាព្រះដំណេប្រភពព្រះអង្គចាញ់ហ្នឹងគឺអត់មានណាដូច្នេះណាមេដោយបារមីឈ្នះតម្រៃដោយមេត្តាឈ្នះអាលវៈយៈដោយខន្តីឈ្នះនាងចិញ្ចាដោយពាក្យសច្ចៈណាហើយឈ្នះនៅណាទៀតឈ្នះតែអង្គុលីមៀលដោយអីណាដោយអីចាំណាអង្គុលីមៀលឈ្នះដោយអីដោយបាដេហាណាគឺព្រះអង្គឈ្នះសិតតែដោយបុណ្យបារមីរបស់ព្រះអង្គអត់ដែរព្រះអង្គចាញ់ទេណាតែលើកអញ្ចឹងមិនមែនបានន័យថាឲ្យយើងចោលធោវិន័យទៅរកបាដេហាដើម្បីឈ្នះអត់ទេអានេះវាគ្រាន់តែជាការបន្តបន្សំក្នុងករណីដែលព្រះអង្គជាព្រះសម្មាសម្ពុទ្ធព្រះអង្គត្រូវប្រោសទៅប៉ុន្តែថាយើងបានចូលទៅជ្រោកចូលទៅដើរតាមអាវាតរបស់ព្រះសម្មាសម្ពុទ្ធហើយយើងស្រាប់តែលែងព្រួយលែងភ័យអំពីពាក្យអ្នកដទៃហ្នឹងព្រោះការសរសើរការនិន្ទារបស់អ្នកដទៃហ្នឹងព្រះអង្គទ្រង់ថាសម្ដែងណែជាមួយនឹងអតលៈឧបាសកណែជាពាក្យមានពីបុរាណហើយព្រះអតកថាក៏បានពន្យល់ដោយសពគ្រប់ណែការនិន្ទាណែជាការនិន្ទាតេះឌៀរបស់ពួកអសប្បុរសសំបី100 1000ច្រើនប៉ុណ្ណាក៏មិនឈ្មោះថាជាការនិន្ទាដែរណែក្នុងចំណុចថាមិនឈ្មោះថាជាការនិន្ទាហ្នឹងគឺកុំគួរយកជាកតិណែមិនក៏បីយកជាកតិមិនក៏បីធ្វើសេចក្តីពេញចិត្តឬក៏ថ្នាំងថ្នាក់ចិត្តទេណែមិនអាចជួយយើងអីបានទេពាក្យនិន្ទារបស់បុគ្គលពាលណែប៉ុន្តែបើបណ្ឌិតអ្នកប្រាជ្ញតេះដៀលនៅអំពើណាសូមបីតែមួយការតេះដៀលនោះការនិន្ទានោះទៅឈ្មោះថាជាការនិន្ទាមែនណាទៅឈ្មោះថាជាការនិន្ទាមិនហ្នឹងដល់សេចក្តីថាទៅឈ្មោះថាជាការនិន្ទាដែលយើងគួរគិតពិចារណាដែលយើងគួរខ្លាចណាឧទាហរណ៍ទៅលោកតេះឌៀលថាផឹកសូរ៉ាហ្នឹងជាអបាយមុខអាហ្នឹងតេះឌៀលលោកតេះឌៀលថាខុសអាហ្នឹងគឺជាប្រធាននៃសេចក្តីវិនិច្ឆ័យអាហ្នឹងអ្នកប្រាជ្ញតេះឌៀលឬក៏សរសើរណាបណ្ឌិតទាំងឡាយមានព្រះសម្មាសម្ពុទ្ធព្រះបជាកពុទ្ធជាដើមលោកសរសើរឬក៏និន្ទាណន្ទាចុះអ្នកបរិភោគកាមទីសរសើរឬក៏និន្ទាសរសើរណាដូចញាតិញោមរៀបការកូនត្រង់ថាកុំយកគ្រឿងសង្វឹងបានទេអត់ទេណាបំផឹកខ្លួនឯងក៏យកឲ្យភ្ញៀវដែរមែនទេហ្នឹងហើយព្រោះលោកភ្ញៀវហ្នឹងក៏ត្រូវការតែអញ្ចឹងហើយណាច
ង់ជាផុតកន្លែងហ្នឹងដល់កាលណាគ្រប់ព្រះអង្គកុំសឹកទៅណាតែសឹកទៅការត្រូវទៅរស់សារ៉ាទទួលភៀវហើយណាណោះចឹងទេណាអត់មានសារ៉ាហ្នឹងគេអត់មកចិត្តឥឡូវហ្នឹងឥឡូវហ្នឹងមិនបាច់ដល់ការមិនបាច់ដល់អីដូចបែកខ្មោចងាប់ហ្នឹងគឺវារស់ស្រាឲ្យអ្នកកំដរខ្មោចផឹកដែរមែនឬក៏មែនហ្នឹងហើយហ្នឹងហើយអីបើសិនជាសំដែងធួសំដែងអីឲ្យស្ដាប់មើលបងងោកចាញ់អ្នកផឹកស្រាណាលើកណាខ្លាំងជាងចាញ់អ្នកផឹកស្រាចាញ់អ្នកវៃកតេទេណាចាញ់អ្នកលេងបៀទេណាហើយយើងគិតមើលយកអបាយមុខយកទៅដាក់ដឹងថាងប់ហើយនេះមិនព្រមភ្ញាក់ខ្លួនទៀតដឹងថាងប់ផឹកស្រាបណ្ដោយដឹងថាងប់លេងអបាយមុខបណ្ដោយតាមពិតការដែលឃើញមនុស្សស្លាប់មនុស្សឈឺហ្នឹងព្រះអង្គឲ្យពិចារណាថាកណាងប់អញ្ចឹងអត់បានកាន់សិលកាន់ទានអីទេដូច្នេះអាត្មាអញដែលមិនតន់ងប់ហ្នឹងត្រូវតែធ្វើឲ្យហើយសេចក្តីល្អហ្នឹងមិនអញ្ចឹងពេលងប់ផឹកស្រាចិត្តខ្មោចហ្នឹងបណ្ដោយណាហ្នឹងអីដែលខុសទិសដៅហ្នឹងហើយបើមិនធ្វើអញ្ចឹងទេវាអត់មានអ្នកចាំខ្មោចណាអ្នកម្ចាស់ខ្មោចហ្នឹងវាខ្លាចយើងអត់មានរៀបចំទេអញ្ជើញចាស់ចាស់ទៅមុនប្រសងអ្នកចេះធួចេះវិន័យហ្នឹងទៅសន្តានាធួទៅមានទៅស្ងាត់អីមកយកទល់ភ្លឺហ្នឹងណាប៉ុន្តែធ្វើអញ្ចឹងវាមិនបានងុយនៃគ្រប់តែគ្នាលោកលងុយវាសក់ក៏លងុយទៅមានអីនិយាយដល់ទល់ភ្លឺនោះបានសរុបសេចក្តីមកអ្វីឲ្យតែមានឆន្ទៈបំណងក្នុងការធ្វើបានទៀតសម័យព្រះសម្មាសម្ពុទ្ធកាលណាសិក្សាមើលគេស្ដាប់ធួទល់ភ្លឺឯណោះនឹងសម័យព្រះមកពីអីតែជ្រះថ្លាខ្លាំងគេធ្វើបានទៅណាបើអីដល់តែយើងឥឡូវតែម៉ោង9ម៉ោង10អីហ្នឹងមិនត្រាំបានទេមិនបាច់ម៉ោង9ម៉ោង10ទេមួយម៉ោងហ្នឹងត្រាំបានទេបានម៉ោងហ្នឹងបានប៉ុន្តែឡើង2ម៉ោងត្រេះត្រោះណាមើលនាយមើលអាយឯណាដៃស្បែកជើងនៅឯណាយកខ្លាច់គេច្រឡំអីណាគឺនៅលែងដឹងហើយណាហ្នឹងស្មារតីក្រាន់តែលើកបទពិចារណាខ្លះខ្លះហ្នឹងឲ្យយើងបែរទៅរូបធម៌វិញទៅធម៌ហ្នឹងល្អណាសម្រាប់ជីវិតយើងហ្នឹងគ្រប់សិក្ខាបទគ្រប់ពុទ្ធវចនៈទាំងអស់ហ្នឹងសិតតែនាំមកនៅសេចក្តីចម្រើនណាហើយរឿងដិនទារឿងសរសើរក៏ដូចគ្នាអ្នកជាបុគ្គលអាប់អត់ប្រាជ្ញាសរសើរមួយនគរពីរនគរក៏លោកបញ្ជាក់ក្នុងអត្ថកថានឹងថាមិនឈ្មោះថាជាការសរសើរទេមិនឈ្មោះថាជាការសរសើរនឹងដោយសេចក្តីថាយោជាការអត់បានមិនបានអាចធ្វើយើងនឹងឲ្យបរិសុទ្ធបានដោយពាក្យសរសើររបស់គេណាតែបើអំពើណាអ្នកប្រាជ្ញសរសើរតែមួយណាគួរយោជាកតេបានព្រោះអំពើនោះធ្វើឲ្យយើងនឹងបរិសុទ្ធណាចំណុចទី3គុណប្រយោជន៍នៃព្រះវិន័យគឺដោយសេចក្តីបាលីថាទុំមាំងកូនងពុកកលៀនងនិកកហយៈដើម្បីញោមញីសង្កត់សង្កិននៅបុគ្គលទាំងឡាយអ្នកទ្រុសសិលណាអាចសង្កត់សង្កិនបានតែប៉ុនសង្កត់សង្កិនហ្នឹងដល់តែសិក្សាធម៌វិន័យទាំងអស់គ្នាទេណាណាតើអត់រៀនទាំងអស់គ្នាអត់រៀនច្រើនគ្នាសង្កត់អត់កើតទេសង្កត់ហ្នឹងគេតាត់បើងឥឡូវណាស្អីឯងអីចេះអីតែឯងធ្វើអីតែឯងទៅកុំចេះរឿងគេ
បើចេញអញ្ចឹងអញ្ចឹងវិញឥឡូវហ្នឹងមែនទេណាមែនណាល្អអីល្អតែឯងហ្នឹងកុំចេះរឿងគេណាអាហ្នឹងដោយសារអីថាអ្នកគោរពតាមធម៌វិន័យហ្នឹងវាតិចណាអ្នកមិនសិក្សាធម៌វិន័យច្រើនដល់តែសំបីតែឃើញអាបាត់ឃើញអីហ្នឹងក៏មិនហ៊ានចោលតាមធម៌ទេណាក្នុងអត្ថកថាសមន្ទហ្នឹងក៏បានសម្ដែងអញ្ចឹងណាលោកអាចចោតអាបត្តិតាមធម៌បានទេសាប្រមចារីទាំងអ10 20 30អង្គនឹងសិក្សាធម៌វិន័យទាំងអស់គ្នាគោរពប្រតិបត្តិទាំងអស់គ្នាអង្គណាមួយប្រព្រឹត្តខុសដឹងភ្លាមណាដឹងហើយលោកអាចចោតអាបត្តិតាមធម៌ទេហ្នឹងវាតលតិភាកច្រើនហ្នឹងជាអ្នកសិក្សាធម៌វិន័យហើយមានបុគ្គលចំនួនតូចនៅក្នុងនោះជាអ្នកប្រព្រឹត្តទ្រុសសិលអាហ្នឹងទៅអាចលោកចោតតាមធម៌នឹងបានវាឈ្នះសង្កត់សង្កិនបានប៉ុន្តែថាតែ20អង្គអ្នកគោរពតាមធម៌វិន័យហ្នឹងតែ1អង្គហើយគេ19អង្គទៀតហ្នឹងទាំងអស់ទៅហើយណា1អង្គហ្នឹងទៅសង្កត់គេកើតទេកើតទេសង្កត់ប៉ើងខ្លួនឯងឥឡូវរកកន្លែងនៅអត់កើតឥឡូវណាវាអញ្ចឹងណាអញ្ចឹងពិបាកត្រង់សេចក្តីហ្នឹងដោយសារអីដោយសារបើយ៉ាងកាលពេលវេលាហ្នឹងវាចេះតែកន្លងទៅផងកិលេសសត្វលោកហ្នឹងវាចេះតែកើតឡើងនឹងចិត្តសណ្ដានហ្នឹងណាហើយមួយទៀតនោះការដែលសិក្សាធម៌វិន័យហ្នឹងមានគុណប្រយោជន៍ដើម្បីនៅជាទីសប្បាយនៃភិក្ខុអ្នកមានសិលជាទីស្រឡាញ់ទាំងពេលសាលាហ្នឹងណាភិក្ខុហ្នឹងផាសុវិហារយៈគឺដើម្បីនៅជាសេចក្តីសុខសេចក្តីសប្បាយមិនក្តៅក្រហាយដល់ភិក្ខុអ្នកមានសិលជាទីស្រឡាញ់ណាក្នុងចំណុចនេះមានន័យ2ទៀតន័យ2ត្រង់ថាម្យ៉ាងគឺដើម្បីសេចក្តីបរិសុទ្ធខ្លួនឯងបរិសុទ្ធខ្លួនឯងនឹងដោយសេចក្តីក្នុងព្រះអត្ថកថាលោកពន្យល់ថាសំបីភិក្ខុខ្លះលោកចង់ល្អចង់ប្រព្រឹត្តតាមធម៌ឲ្យវាបរិសុទ្ធប៉ុន្តែបើមិនមានក្រឹត្យវិន័យដើម្បីសម្ដែងថានេះខុសនេះត្រូវទេលោកមិនដឹងថាតើលោកបានធ្វើនឹងខុសឬត្រូវបានទេណាព្រោះទោះតែមានការបញ្ញត្តិបាតែមកជាវិន័យជាក្រឹត្យនឹងមកទៅលោកអាចសង្កេតពិនិត្យមើលតាមធម៌វិន័យនឹងអត្តាអាត្មាអញ្ចឹងបានធ្វើខុសអីខ្លះឬក៏ប្រព្រឹត្តត្រូវតាមនឹងអស់ហើយឬនៅណាកាលណាលោកពិនិត្យឃើញទៅកន្លែងណាមានការខ្វះចន្លោះអាបាត់ណាត្រូវសម្ដែងចេញក៏លោកសម្ដែងចេញហើយក៏នៅជាសុខហើយទៅណាហើយបើលោកពិចារណាទៅឃើញថាវាមិនត្រូវទោសមិនត្រូវអាបាត់អីទេក៏លោកកើតសេចក្តីសប្បាយដោយកើតបិតិដោយខ្លួនលោកនឹងឯងដោយលោកឃើញថាធម៌វិន័យលោកបានប្រព្រឹត្តល្អហើយណាហើយបើសិនជាអត់មានការបញ្ញត្តិបាទេមកបញ្ញត្តិធម៌វិន័យដល់មកទេសំបីលោកចង់ល្អលោកមិនដឹងថាតើលោកបានល្អមែនឬអីធ្វើនេះទៅមិនដឹងថាវាត្រូវទោសដែរឬអីវាអត់ដឹងកាត់វាអត់កើតតែដល់តែមានក្បួនវិន័យដែលព្រះតាមានវិភាកត្រង់សំដែងបាទេមកនឹងមកស្រាប់តែវិនិច្ឆ័យបានដែលមានអាបត្តិមានអនាបត្តិមានបញ្ញត្តិអនុបញ្ញត្តិអីគឺលោកអាចដឹងដោយខ្លួនលោកបានហ្នឹងម្យ៉ាងទៅម្យ៉ាងទៀតដើម្បីនៅសេចក្តីសភាពជាបុគ្គលស្រុះស្រួលគ្នាក្នុងសង្ឃការព្រមព្រៀងគ្នាសម្ដែងបាទេមកធ្វើកម្មផ្សេងផ្សេងជាទីសប្បាយនៃអ្នកមានសិលនឹងវិខខអ្នកមានសិលដូចគ្នាហ្នឹងហ្នឹងក៏ជាការសប្បាយរបស់វិខខសង្ឃដែរទៅណាហ្នឹងគុណប្រយោជន៍នៃបាទេមកហ្នឹងណាមាន10ប្រការបានមែនទេបានមែនទេរាប់មកមែនណាចាំអស់ញាតិញោមស្ដាប់ទៅចាំហ្នឹងហើយចាំអស់មិនចាំនៅហ្នឹងហើយចាំអស់ចាំហើយវាអស់ទៅវិញណាហ្នឹងហើយចាំអស់នឹងចាំអញ្ចឹង
ណាហើយមួយទៀតនោះគឺទិដ្ឋធម្មិកានឹងណាទិដ្ឋធម្មិកានឹងអាសវៈនឹងសង្វរាយៈគឺដើម្បីហាមឃាត់នៅអាសវៈធัวបច្ចុប្បន្នណាព្រះបាទិមោកនឹងមានគុណប្រយោជន៍ចឹងគឺដើម្បីអាហាមអាសវៈធัวបច្ចុប្បន្នដោយគំនិតអាក្រក់ទុបៀតបៀនវ័យបហាអ្នកដតីអីដោយសារបាទិមោកនឹងឃុំគ្រងកាយវាចាកំពូលអាក្រក់ចង់និយាយអាក្រក់វាបហាអ្នកដតីដែលពាក្យសម្ដីឬក៏ដោយកាយវិការយ៉ាងណាមានព្រះបាទិមោកនឹងឯងដែលជាអ្នកឃុំគ្រងជាអ្នកថែរក្សាណានឹងសេចក្តីក្រៅក្រហាយផ្សេងផ្សេងព្រោះការប្រព្រឹត្តខុសនៅក្នុងអធោអីហ្នឹងក៏ដោយសារបាទិមោកនឹងជួយរារាំងនៅអាសវៈទាំងអស់ហ្នឹងមួយទៀតសម្បរាយិកាហ្នឹងអាសវៈហ្នឹងបរិខេតាយៈដើម្បីហាមឃាត់ឬក៏កំចាត់បងនៅអាសវៈក្នុងបរលោកលោកដតីអំពីលោកនេះទៅបន្តអំពីស្លាប់ទៅហ្នឹងអាចការពារទាំងវិបាករបស់កម្មដែលខ្លួនឯងបានធ្វើដូចជាសេចក្តីទុកក្នុងអបាយភូមិអីហ្នឹងណាឬក៏អាសវៈធัวទាំងឡាយដែលប្រចាំក្នុងសង្សារវដ្តហ្នឹងឲ្យអស់ទៅដោយសារព្រះបាទិមោកហ្នឹងដែរណាការគោរពតាមបបាទិមោកហ្នឹងហើយមួយទៀតអបសន្នាណังបសាទិយៈដើម្បីធ្វើឲ្យបុគ្គលទាំងឡាយដែលមិនតន់ជ្រះថ្លាឲ្យជ្រះថ្លាណាដោយសារព្រះវិន័យដោយសារការគោរពតាមបបាទិមោកហ្នឹងណាប៉ុន្តែក្នុងព្រះអត្ថកថាលោកបញ្ជាក់យ៉ាងច្បាស់ថាអ្នកមិនតន់ជ្រះថ្លាឲ្យជ្រះថ្លាហ្នឹងគឺសម្រាប់តែបណ្ឌិតទេបុគ្គលជាបណ្ឌិតទេលោកឃើញថាបព្វជិតដែលសង្រួមតាមព្រះវិន័យលោកជ្រះថ្លាដែរលោកអត់ពោលតេះឌៀលអត់ពោលថាវាយ៉ាងនេះយ៉ាងនោះទេអាហ្នឹងគឺសម្រាប់តែបណ្ឌិតទេណាជនមានចិត្តជាបណ្ឌិតនឹងរមែងជ្រះថ្លាយើងកំលើកកំលើកមកជជែកគ្នាថាណាការគោរពតាមព្រះបាទិមោកនាំឲ្យគេជ្រះថ្លាអីឃើញគេអត់ជ្រះថ្លាមកសន្ធឹកណាអ្នកគោរពតាមធម៌តាមវិន័យនឹងណាសង្រួមនឹងមិនធ្វើនេះមិនធ្វើនោះឧទាហរណ៍ដូចជាការជោគស្មៅអីវិខត្រូវទោសត្រូវអីចឹងក៏មានអ្នកតេះឌៀលដែរណាមិនបាច់តែកុហកទេសូម្បីតែលោកផងគ្នានោះក៏តេះឌៀលដែរណាមានមួយអង្គដែលអាត្មាធ្លាប់ដឹងលោកប្រើសាមណេរសាមណេរជោគស្មៅឲ្យខ្ទេចតែសាមណេរលោកស្ដាប់វិន័យថាទេវិខប្រើគេជោគស្មៅត្រូវទោសចូលខ្លួនអីក្តីប្រើគេក្តីដោយអកប្បយៈពាក្យត្រូវទោសហើយលោកថាបើធ្លាក់នរោចាំកណាអ្នកធ្លាក់លွိုင်းចូលទុកឲ្យកណាធ្លាក់ម្នាក់ឯងអាណាអ្នកថាគេចឹងចឹងចឹងមកមិនទៅណាយើងថានឹងគោបំណងប្រឆាំងជាមួយនេះនោះចិត្តគ្នានឹងផ្ដឺផ្ដងឲ្យគ្នាប៉ុន្តែតាមពិតយើងថាប្រឆាំងព្រះទេណាព្រោះសិក្ខាបទនឹងមិនមែនណាអ្នកថាទេគឺព្រះសម្មាសម្ពុទ្ធសម្ដែងដោយពុទ្ធញាណដែលបានមានព្រះអង្គលើកអំណាចព្រះអង្គជាធំហើយព្រះអង្គមិនពិចារណាទេមុននឹងសិក្ខាបទមួយមួយព្រះអង្គបញ្ញត្តិឡើងព្រះអង្គប្រមាលមើលទៅអតីតដោយអតីតសញ្ញាណប្រមាលមើលទៅអនាគតដោយអនាគតសញ្ញាណព្រះអង្គទ្រង់ជ្រាបថាប្រពុតពីអតីតនិងប្រពុតទៅអនាគតក៏ព្រះអង្គបញ្ញត្តិសិក្ខាបទនឹងដែរណាស្របគ្នាទៅប្រពុតពីអតីតបញ្ញត្តិសិក្ខាបទនឹងដូចព្រះអង្គចឹងដែរទៅព្រះអង្គបញ្ញត្តិសិក្ខាបទនឹងមានគ្រាន់តែភ្លាមភ្លាមព្រះអង្គបញ្ញត្តិភ្លាមទៅអត់មើលកាលអត់មានវេលាអត់មានការពិចារណាអីអត់ទេណាហើយយើងចិត្តទៅលើកទៀតណាប្រពុតបរិណិព្វានទៅជាង2000ឆ្នាំហើយបើព្រះអង្គនៅដល់ឥឡូវនេះក៏ព្រះអង្គអត់មានទៅបញ្ញត្តិស្អីស្អីចឹងដែរមើលងាយព្រះអង្គមែន
ណែនិយាយហ្នឹងយើងអត់តន់ដឹងថាខ្លួនយើងនិយាយមើងឯព្រះទេពពុតដឹងដល់ព្រះសិហាមេត្រីនៅរອບអសង្ខ័យឆ្នាំទៀតឯណោះមិនមែនឥឡូវនេះមិនដឹងឯណាតែយើងដែលដឹងដែរយើងដឹងថាមានពពុតបសិហាព្រះសិហាមេត្រីដែរយើងខ្លួនឯងយើងដឹងដែរបើពពុតអត់សំដែងយើងដឹងដែរណាដឹងដោយសារណាក៏ព្រះអង្គសំដែងរອບអសង្ខ័យទៀតព្រះអង្គជាកទេវតតមួយសែនកាប់ទៀតបានជាព្រះបជាកពុទ្ធមួយសែនផែនដីទៀតយ៉ាងនេះយ៉ាងនេះព្រះអង្គទ្រង់ជ្រាបទាំងអស់រឿងអីប្រមាណប៉ុនឆ្នាំនេះព្រះអង្គមិនជ្រាបព្រះណាហើយស្រាប់តែយើងហ៊ាននិយាយថាអើបើព្រះអង្គនៅក៏ព្រះអង្គក៏មិនបញ្ញត្តិដែរមកពីព្រះអង្គមិនដឹងណាហ៊ាននិយាយថាមកពីព្រះអង្គមិនដឹងព្រះអង្គអាចព្យាករប្រសាសនាព្រះអង្គនឹងព្រះអង្គព្យាករសបិនរបស់ប្របាទបសេនតិកោសតសាសនាព្រះអង្គនឹងត្រូវយ៉ាងនេះយ៉ាងនេះយ៉ាងនេះព្រះអង្គព្យាករទុកឲ្យស្រេចណែដូចជាសបិនឃើញថាម៉េចព្រះជាសបិនឃើញថាស្រះនឹងកណ្ដាលល្អថ្លាខាងយើងវាសពឃើញអញ្ចឹងចាក់កតុយលេងឥឡូវគឺគ្មានទៅព្យាករស្អីទេមែនទេតែព្រះអង្គព្យាករមកព្រះអង្គថាវាអត់មានចង្រៃអីទេជាការសម្ដែងថាទៅអនាគតនឹងសាសនាតថាគតនឹងនឹងសាបសូន្យនៅមជ្ឈិមប្រទេសហើយនឹងទៅរីករាលដាលនៅបច្ចន្ទប្រទេសរីករាលដាលនៅសវណ្ណភូមិនៅស្រីលង្កាអីចឹងទៅត្រូវបាត់បង់នៅមជ្ឈិមប្រទេសគឺឥណ្ឌានឹងហើយចឹងមែនអត់ណាឥឡូវខ្ទេចខ្ទីនៅឥណ្ឌាដោយសារសាសនាដតីបៀតបៀនចឹងទៅហើយព្រះអង្គព្យាករទុករាប់រយរាប់ពាន់ឆ្នាំទៅនេះយើងមកថាស្រាប់តែព្រោះថាព្រះអង្គនឹងព្រះអង្គអត់ជ្រាបណាអ្នកខ្លះថាធ្វើម៉េចព្រះអង្គមិនដឹងការនុស្សិតអហោះហើឥឡូវជីឡានទៅហើយណាជីឡានជីទៅតែយើងកុំទៅតោះអីជាមួយធម៌វិន័យតែមិនកាន់វិន័យជីឡានអត់កើតទេណាមែនទេណាឬក៏ជីលៀកជីកាន់វិន័យជីឡានអត់កើតណាណាគឺមិនធម៌វិន័យមិនឲ្យគេសក់គេស្រួលណាដើម្បីហាមអាសវៈធម៌ទេតាណាហ្នឹងយើងចេះតែថាចឹងយើងណាយើងអ្នកថាហ្នឹងណែស្មានថាញាតិញោមណែអត់ថាទេណាអ្នកអត់ថាក៏អនុមោទនាធម៌វិន័យដែលប្រកាសណាសិក្សាទៅទេណែហើយការគោរពតាមព្រះវិន័យតាមបបាទីមកដឹងគេទីជ្រះថ្លានៃជានុជនហ្នឹងគឺព្រះតកថាលោកបញ្ជាក់ហ្នឹងបណ្ឌិតទាំងឡាយលោកឃើញចរិយាមេរយាទវិខសង្សំរួមល្អចឹងទៅក៏លោកជ្រះថ្លាហើយអ្នកណាដែលមិនជ្រះថ្លានឹងលោកគោរពធម៌វិន័យអាហ្នឹងយើងចាត់ជាបុគ្គលអីក៏បុគ្គលទៅមិនហ៊ានថាគេទេណាណែប៉ុន្តែក្នុងអរិយថាលោកថាជាទីជ្រះថ្លានៃបណ្ឌិតទាំងឡាយណែបណ្ឌិតក្នុងទីនេះមិនបាច់ដល់រៀនចប់លីសង់កំ ple ទេបណ្ឌិតហ្នឹងគឺមានលក្ខណៈយល់ដឹងត្រង់ចំណុចដែលត្រូវទេរៀនចប់ថ្នាក់ណាក៏ដោយតែមានមច្ឆាទិដ្ឋិព្រះអង្គចាត់ទុកជាបុគ្គលពេលមិនជឿកម្មផលមិនជឿគុណទោសបនបែបអានឹងព្រះអង្គហៅថាបុគ្គលពេលណាយើងមើលដូចជាគ្រូផ្សេងផ្សេង6មានបុរណៈកសបៈមេកលិកោសាលជាដើមដែលសិតតែមានវេទៈសច្ចកនិក្រន់នេះមិនធម្មតាទេប្រាជ្ញាខ្លាំងខ្លាំងនេះប៉ុន្តែយល់ខុសព្រះអង្គហៅថាបុគ្គលពេលសច្ចកនិក្រន់ហ្នឹងយកដៃសទះយកមករុំពោះក្បាលពោះនេះពាត់ដោយដៃសទះឲ្យដល់គេសួរថាមិនបានចាំបាច់យកដៃយកមកពាត់ពោះអញ្ចឹងថាបញ្ញាយើងច្រើនបំរុំយកខ្ទប់ចេញអស់បញ្ញាខ្លាំងណាស់ណាបញ្ញាវាពេញពេកណាថាមិនពាត់ដោយដៃសទះទេខ្ទប់ចេញអស់ហើយបញ្ញាហ្នឹងណាអញ្ចឹងចឹងអីប៉ុន្តែឆ្លាតមែនវាឆ្លាតចំតែកន្លែងខុសណាសិក្សាទៅសច្ចកនិក្រន់ហ្នឹងប៉ុន្តែ
ព្រះអង្គនៅតែប្រោសនៅតែសម្ដែងធម៌នឹងដោយសារព្រះអង្គឃើញបរិស័យទៅអនាគតជាតិព្រះអង្គឃើញព្រះអង្គខំប្រោសនឹងដោយសារឃើញអនាគតជាតិរបស់លោកទេមែនទេក្រោយពីពុទ្ធសករាជកន្លងទៅយូរបន្តិចទៅសច្ចកនិក្រន់ហ្នឹងបានមកការជាមនុស្សបួសបានសម្រេចជាព្រះអរហន្តមែនទេព្រះអង្គទ្រង់ឃើញប្រយោជន៍អញ្ចឹងណាជាអ្នកថែរក្សាធម៌វិន័យទៀតផងទៅព្រះរាមាភិសចេះតែសម្ដែងទៅសច្ចកនិក្រន់ហ្នឹងនិយាយបង្កាច់ព្រះអង្គយ៉ាងណាយ៉ាងណាក៏ព្រះអង្គចេះតែសម្ដែងទៅដើម្បីឲ្យបានសេចក្តីជ្រះថ្លាជាអបរិស័យទៅណាហើយមួយទៀតប្រយោជន៍នៃព្រះបាទិមោកហ្នឹងបសន្នានឹងភិយោភិវិយៈគឺដើម្បីថាអ្នកដែលជ្រះថ្លាហើយនឹងគឺកាន់តែជ្រះថ្លាឡើងណាដូចជាព្រះរាជាប្រគេនសម្ពុតដល់ព្រះអានន្ទអញ្ចឹងណាមុនដំបូងនឹងមិនជ្រះថ្លាទេឬក៏ជ្រះថ្លាដែរជ្រះថ្លាលំបងលំបងណាប្រគេនសម្ពុតជីវោច្រើនអញ្ចឹងទៅព្រះអានន្ទក៏យកទៅប្រគេនវិខសំផងគ្នាទៅហើយមុនដំបូងក៏អាចចោទថាលោកនឹងខ្ជិះខ្ជាយ៉ាងនេះយ៉ាងនោះតើទៅសួរដេញដោលមែនទេទៅភិក្ខុសង្ឃយកទៅប្រើប្រាស់អាណាចាស់ចាស់ក៏បោកពួកចលក់ជ័យវរជាថ្មីយ៉ាងទៅប្រើលែងកាត់ដាច់ទៅយកទៅបោកជាមួយដីធ្វើជាជាងកត់អីចឹងចឹងទៅដឹងថាលោកមានការសន្សំសន្ធាយចឹងពរាជាជ្រះថ្លាក្រៃលែងទៅណាគឺដោយសារការប្រព្រឹត្តតាមធម៌វិន័យហ្នឹងណាហើយទី9នោះគឺសត្តធម្មតតិយាគឺដើម្បីតាំងនៅនៃព្រះសទ្ធំក៏ដោយសារព្រះបាទិមោកហើយដឹងលោករៀនចប់ព្រះបាទិមោកខ្ញុំកណាអាត្មាភាពនឹងលើគុណប្រយោជន៍នៃព្រះបាទិមោកនឹងប៉ុន្តែមិនតន់ចប់សពគ្រប់ទេព្រោះល្ងាចនឹងកណាត្រូវសន្ទនាគ្នាទៀតនឹងញាតិញោមសួរបន្ថែមទៅអំពីបញ្ហា10ប្រការនឹងយ៉ាងម៉េចអីនឹងខ្ញុំកណាគ្រាន់តែលើកជាគោលចឹងទៅណាព្រះសទ្ធំដែលអាចតាំងនៅបាននឹងក៏ដោយសារព្រះបាទិមោកនឹងជារបងណែហើយព្រះសទ្ធំដែលកប3តាំងនៅនឹងមាន3មានបរិយតិសទ្ធំមានបដិបត្តិសទ្ធំនិងអធិគមសទ្ធំបត្រៃវិដកទាំងអស់រួមដោយព្រះធម្មខណ្ឌ84000នឹងជាបរិយតិសទ្ធំនឹងហើយយើងមើលប្រវត្តិពីដើមមកប្រសិនបើមិនមានលោកអ្នកបួសត្រួតត្រងធម៌វិន័យមកទេតើអាចដើម្បីរក្សាធម៌វិន័យនឹងមកមិនកើតណាខ្ញុំកដាតបានមើលប្រវត្តិសាស្ត្រនៅតាមពាក្យបណ្ឌិតទ្វីបអីហ្នឹងពេលដែលពុទ្ធសករាជកន្លងទៅបានប្រហែលជា500ឆ្នាំឬក៏ជា1000ឆ្នាំអីហ្នឹងកើតកលយុគស្រឿងសាសនានឹងត្រូវពួកថ្មិលចូលមកកំតិចកំចាត់កំចាយទាំងកើតរោគកើតទុរភិកំណត់អត់ឃ្លានព្រះអរហន្តទាំងឡាយនោះលោកខំបង្រៀនសិស្សតមកនឹងហើយអង្គខ្លះលោកស្វាតជាព្រះធัวតមកជាព្រះបរិយត្តិធัวនឹងតាមប្រវត្តិសាស្ត្រនឹងនិយាយថាអង្គខ្លះលោកខំប្រឹងស្វាតជារហូតដល់ដង្ហើមចុងក្រោយទាំងណារហូតទល់ទៅសុគតនៅនឹងកន្លែងនោះដោយលោកថែរសានៅព្រះបរិយត្តិធัวមកនឹងបើសិនជារឿងលេងលេងមិនអាចថែរសាមកដល់រាប់ពាន់ឆ្នាំទេនឹងហើយអាចថែរសាអញ្ចឹងបានគឺដោយសារគុណប្រសងទៅណាប្រវត្តិនៃការសង្ឃាយនាទាំងអស់គឺប្រសងដែលជាអ្នកកាន់ធัวកាន់វិន័យបួសលះបង់នៅអ្វីអ្វីដើម្បីទ្រទ្រង់ព្រះសាសនាទៅអាចទ្រទ្រង់បានមិនមែនយើងបួសឥឡូវឲ្យតែ
អាយុជាង10ឆ្នាំទៅបួសមើលតែពេញកន្លោះពេញកន្លោះធ្វើអីណែមើលតែឆាន់បាយបាតល្មមតែថត់ល្មមណែណែឃើញកគេល្អណាណែស្អីកគេល្អណែហើយត្រួតត្រង់បីដកឯណាកើតទៅបួសសឹកបួសសឹកបួសសឹកអត់អាចទេបើសិនប្រសងពីដើមមកបួសសឹកបួសសឹកដូចយើងឥឡូវហ្នឹងណាបសាសនានឹងរលាយបាត់តាំងពី1000ឆ្នាំមុនមកណាមែនតមកដល់ឥឡូវហ្នឹងទេណាហើយយើងប្រពៃណីយើងនឹងកាត់តាមថៃឥឡូវហ្នឹងបួសសឹកបួសសឹកបើនៅភូមិមេនៅលង្កាគេបួសអត់ងាយសឹកទេរាល់ថ្ងៃណាដូចស្រីលង្កាអីហ្នឹងបួសអត់ងាយសឹកទេតែតាំងចិត្តបួសគេអត់សឹកទេនៅភូមិមេអីហ្នឹងក៏មិនសូវសឹកដែរយើងឆ្លងតាមថៃទេថៃគេអោយបួសយោបនិស័យចឹងទៅយូរទៅវាទៅជារឿងចឹងហើយបួសមួយឆ្នាំពីរឆ្នាំធ្វើអីកើតទៅអាចបំរៀនទៅអាចត្រួតត្រងបសាសនាអីកើតវាបួសល្មមអោយទៅយោបនិស័យហើយបានអីត្រួតត្រងបសាសនាកើតជាភពសំណាងដោយសារសាសនាយើងនឹងបានចារឹកទុកនៅក្នុងបត្រៃបេដកហើយទេអាហ្នឹងតែអាចតាំងនៅបាននោះបើសិនជាអត់មានក្នុងបត្រៃបេដកស្រេចទៅហើយណែបួសមិនតាន់ដឹងអីឃើញកគីឡូហ៊ុនចេះនោះណែនឹងឯងមិន55អីទេបើឃើញអីក៏ឃើញដែរមិនជាថាអីទេតាតានោះក៏ណាស់ដែរពីមុនមកតែអញ្ចឹងឯងណែវាធ្លាប់ដល់ក្មេងក្មេងក្រោយក្រោយនេះទៀតណែនឹងអីសុំបីយើងដាំដូងយើងគិតមើលប្រហែលឆ្នាំបានផ្លែអត់ណាស់6 7ឆ្នាំទៅ10ឆ្នាំទៀតបានផ្លែហើយគ្រាន់តែវាផ្លែភ្លាមកាប់ដើមចោលក៏មិនមានប្រយោជន៍អីដែរនៅកាលណាបានផ្លែគេត្រូវយកផលប្រយោជន៍ពីដើមហ្នឹងទុក4 10 20ឆ្នាំតទៅទៀតអញ្ចឹងអាហ្នឹងបានវាបានប្រយោជន៍តែសំបីយើងឥឡូវបួសហើយចេះ4 10ឆ្នាំចេះមែនប៉ុន្តែចេះមិនតាន់បានធ្វើប្រយោជន៍ផងក៏សឹកទៅល្មមតែចេះមានប្រាក់ខែហ្នឹងរួននាងហើយណាអីក៏វាអត់បានប្រយោជន៍អីទេថាហ្នឹងមិនមែនហាមឲ្យសឹកទេតែប៉ុន្តែយើងគួរគិតពិចារណាមើលគុណប្រសងពីដើមមកហ្នឹងគឺដោយសារលះបង់យ៉ាងណាទៅណាតែឥឡូវយើងចាប់ទុកថាបួសត្រឹម10វស្សាហ្នឹងគឺខ្លាយជាអ្នកចេះហើយឥឡូវប៉ិនត្រឹម10វស្សាហ្នឹងចេះល្មមអាចប្រើប្រាស់បានអាហ្នឹងរៀនទេណារៀនតាំងពីបួសរហូតទៅអាហ្នឹងអាចចាត់ទុកថាជាអ្នកចេះប៉ុន្តែដល់ពេលចេះសឹកបណ្ដោយដូចក្រណដាំដូងក្រណផ្លែកាប់ដើមចោលបណ្ដោយណាបានប្រយោជន៍អីទេណាបានទេអត់ណាកណ្ដាគ្រប់ព្រះអង្គឥឡូវចេះហើយតែចេះប៉ាតែមកតែផ្សេងផ្សេងទៀតត្រូវរៀនទៀតប៉ាប៉ាតែមកហ្នឹងចេះហើយណាហើយផ្សេងផ្សេងទៀតនៅតែរៀនទៅទៀតចឹងទៅហើយអត់ណាបានអាយុ40